នឹងថ្ងៃទី19ខែ1ឆ្នាំ2023ខ្ញុំក៏បានលើដំណឹងលាហៀងថាអញ្ចឹងគេថាអាច pre order MacBook Pro M2 បានហើយអ្នកនរខ្ញុំក៏ជួយឡើង wow ដល់ហាក់ទូរស័ព្ទឡើងគេយើងនៅម្ដងដើម្បីឲ្យបងប្រុសគ្នាយើងជួយដាក់ pre order មួយគ្រឿងផងដែរអ្នកនរហើយបីអាទិត្យក្រោយមកក៏បងគ្នាយើងក៏បានឆាតមកខ្ញុំថាប្អូនឲ្យបានបានមកដល់ហើយតម្លៃ $74,000 តម្លៃថ្លៃមិនអីអ្នកនរសំខាន់មានអូឯពិសេសមកថ្ងៃហ្នឹងដូចគ្នាខ្ញុំឡើង surprise ឡើង shock មកអ្នកនរអមរៀងស្ទើពេលអាយកលុងខុងពេលអាយកលុងខុងពេលអាយកលុងខុងថតតែជើងជន់ខុងបាច់ជាជន់ក្រាប discount ជូនសៀក 40% អត់មានក្រោយ 40% ហ្នឹងមែនហើយក្រោយ 100% 100មែន 100អូខេអ្នកនរថ្ងៃនេះគឺខ្ញុំនឹងទៅយក MacBook Pro របស់ខ្ញុំមកហើយបាទគឺថាបាន pre order មើលចង់ពីអាទិត្យឯងអ្នកនរទីផុតមកនេះបាទហើយអ្វីដែលខ្ញុំកាន់តែរំភើបទៀតនោះគឺខ្ញុំលើបងប្រុសប្រាប់ថា First Cambodian MacBook ហ្មងគឺខ្ញុំទី1រំភើបហ្មងអ្នកនរំភើបហ្មងអញ្ចឹងឥឡូវយើងតាមផ្លូវទៅយកឲ្យនៅហាងគ្នាយើងណានៅចិត្ត Spin 7មករាហើយមួយទៀតដែលធ្វើឲ្យខ្ញុំកាន់តែឆ្ងល់គឺបងប្រុសគ្នាយើងក៏ប្រាប់ខ្ញុំថាអញ្ចឹងគាត់ថាអូនឯងមកយកមកបងមាន something surprise អើយឲ្យ surprise ជារំភើបអ្នកនរហ្នឹងហើយអញ្ចឹងឥឡូវយើងតាមផ្លូវទៅឲ្យហើយហាងគ្នាយើងហ្នឹងគឺនៅ Spin អាកាស7មករាចាំទៅដល់ខ្ញុំប្រាប់ទីតាំងជាក់ស្ដែងអ្នកនរគ្នាតែម្ដងហ្នឹងហើយអ្នកនរតោះឥឡូវទៅមួយខ្ញុំអ្នកនរបាទយ៉ាមកដេង right here Hello gang អាយយាយប្រងតិចមើលចង់និយាយថាអត់មានលុយដេញសេរីឡានសេរីម៉ូតូតិចគេតែដេញសេរីកុំព្យូទ័រឥឡូវមុននឹងចូលទៅក្នុងហាងខ្ញុំណែនាំទីតាំងហាងទូរស័ព្ទដៃគ្នាយើងសិនគឺអ្នកអស់គ្នាជិះពីស្ពានអាកាស7មករាមកជិះមកវឹកគឺនៅកាច់ច្រំខាងស្ដាំដៃតែម្ដងគឺឃើញហាងទូរស័ព្ទដៃគ្នាយើងធំប៉ុណ្ណាណៃនៅផ្លូវកម្ពុជាក្រមតែម្ដងបាទ Hello បងឡាងសួស្ដីបងអូបងបោះខ្ញុំមកណែអេយូអឺអ្នកលក់ជួយយកអឺ MacBook 1អូខេគឺចាំលេងតែអូខេនោះនឹងអូខេខ្ញុំនិយាយប្រាប់អ្នកអស់គ្នាតាមត្រង់គាត់ខ្ញុំដើរចូលហាងពុបខ្ញុំឃើញតម្រងបងប្រុសខ្ញុំណាខ្ញុំមានអារម្មណ៍ថាអត់សូវស្រួលហ្នឹងហើយអ្វីខ្ញុំកាន់តែកត់សម្គាល់ថាអត់សូវស្រួលទៀតហ្នឹងគឺគាត់ប្រហែលជាខ្ញុំមកអង្គុយនៅនេះអត់អង្គុយចិត្តគាត់ហ្នឹងទេអញ្ចឹងទៅខ្ញុំក៏រឹតតែឆ្ងល់ទៀតតទៅពេលហើយមានណាអ្នកអស់គ្នាអមរៀងស្ទើពេលអាយកលុងខុងពេលអាយកលុងខុងពេលអាយកលុងខុងថតតែជើងជន់ភូបាច់ជាជន់ក្រាព្រំជន់ចូលរួមអរណាស់ហ្នឹងឯងជួបតួធំធ្វើល្បីតើបងថាមានអី surprise ឯហ្នឹងមានតែថាខាងទូរស័ព្ទនេះយើងបានកក់យូរហើយថាអមធូមមកដល់និងសៀកនឹងមកថតខ្ញុំនឹងធ្វើជាអ្នកលោកជាពិសេសទៅកាន់សៀកសូមក្រោតមកតើតោះទីឆ្កែទៅនឹងបាយបាយមកនេះមែនអត់នេះដល់ដល់ដើមតែគេដល់គ្រឿងឯងត្រាំអើហើយឯណាអ្វីដែលពិសេសទៀត discount ជូនសៀករហូតដល់ 40% ខ្ញុំឡើង shock ហ្មងអ្នកអរគ្រាន់តែឮថា 40% គាត់ថាកតុយ 1800 ជាហ្នឹងគាត់ថាគាត់ចេញឲ្យហ្មងអាណៃចេញតែ 2000 ទៅបានហើយខ្ញុំអូខេបងបាយ discount បង discount ចៃគេ discount អ្នកអ្វីហើយខ្ញុំដំបូងខ្ញុំគិតថាប្រហែល discount ឯងមើលទៅអញ្ចឹងណាអេ discount ឯងអាវ៉ៃជាពិសេសគឺតួធំចូលអឺ discount ជូនសៀក 40% អត់មានក្រោយ 40% ហ្នឹងមែនហើយក្រោយ 100% អេ100មែន100
អានេះតម្លៃពេញមកវា3889ដុល្លារខ្ញុំឆ្ងល់ហើយហេតុអីមិនគេមិនដាក់3900ប្រហែលខ្ញុំមិនដាក់កតុយ99ហ្នឹងទេដោយសារអានេះតិចនិចរបស់ marketing គេដកម្រាលចេញវាមើលមកវាឃើញថោកតិចអើឃើញតិចតែជាស្ដែងគឺឯវ៉ាន់ថោកទេអីវ៉ាន់ថ្លៃតែមើលមកថោកឡាអើបែរអ្នកតិចថោកទេអេតិចរបស់ថោកវាមិនដែលមនុស្សថ្លៃអូបែរតែពេញមើលឥឡូវកាត់40%ហ្នឹងកាត់លើដាក់ការអលីអើយអឺខ្ញុំមើលស្លាញ់ដែរតែចាំមើលតិចទៀតបានហើយបងព្រោះតែយកអាចាស់មកម៉ៃឡាញ់ឡើង4000ហ្នឹងហើយវាមានតែចុះសៀកខ្សែខ្ញុំអាចហែចឹងដែរអឺហើយខ្ញុំត្រូវលក់ខ្ញុំត្រូវលក់ឲ្យភ្ញៀវតិចទៀតព្រោះមិនមែនលក់ឲ្យតែស៊ីឯងហាងដាច់ទេអូម៉ែហ្នឹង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 និយាយទៅមនុស្សច្រើនសឹងងងៃច្រើនហ្មងហាងល្បីទៅហាងមិនមែនទេហាងផ្សេងល្បីមកពីជួលអ្នកល្បីល្បីមកប្រម៉ូតអើអាចឹងសង្ឃឹមអ្នកអស់គ្នាស្គាល់ហើយអីគេគេចង់និយាយថាគឺសាក់តៃនេះយើងក៏ជះលើកណ្ដឹង creator ដែរយល់អត់ទេតាមទឹកគាត់ខ្ញុំលើគាត់និយាយគាត់ថាគាត់ចង់ជួយសហគមន៍ច្រើនហ្នឹងហើយ creator យើងមើលសំបីជីវិតខ្ញុំសៀកនៅ content creator យើងច្រើនទៀតនៅ TikTok នៅអីទៀតចាំគាត់តែងទៅ support អញ្ចឹងអ្វីយើងធ្វើបានយើង support គាត់វិញទៅងាយងាយតែថោកទេថ្លៃថ្លៃអឺ4000លើឯងថ្លៃថោកវិញអូខេបងអរគុណច្រើនអរគុណអើយនៅមួយគួរល្បីរំភើបមករំភើបមកសំដែងអ្នកអស់នេះមិនជឿបងអរនឹកថានិយាយពីអីអត់ដឹងហ្នឹងនិយាយពីអីទេអូខេឥឡូវបាច់ទេបាច់ដឹងនិយាយមិនហីសូអានេះគឺ promotion នៅពេលដែលទិញ iPhone នឹងទទួលបាន AirPods នេះ AirPods Top Grade ចឹងបងប្រុសហ្នឹងហើយ Top Grade ឬមួយក៏ Power Bank មួយនេះហ្នឹងចុះពេលខ្ញុំពាក់អត់បានទេអាហ្នឹងតើមានក្រោយមែនហើយតួអត់ទៅល្បីអូតែហានតួអត់ស្អីល្បីទិញឲ្យ free ហីបើអ្នកធម្មតាហ្មង free ហ្មងមាន promotion ហ្នឹងហ្មងអញ្ចឹងអ្នកអរគ្នាមិនបាច់ខ្លាចថាអូខ្វះអីនឹងតបានអ្នកអរគ្នាហ្មងព្រោះមើលខាងក្រោយខ្នងស្តាប់ហ៎នេះអានេះ Hero ចូលចឹង500ទៅអប់ហ្នឹងហ្នឹងហើយតែនិយាយទៅ iPhone ក្រៅហ្នឹងមកអើដាក់ចូលនៅផ្ទះអត់គេងលើ iPhone ដែរឬក៏មិនណោបងអានិកាសួរបងនៅផ្ទះគេងលើ iPhone នៅផ្ទះគេងលើ iPhone អត់គេងលើពូកឯងត្រជាក់ស្រឹបអូខេអ្នកអរគ្នាហ្នឹងហើយអញ្ចឹងវីដេអូយើងហ្នឹងតាប៉ិតមានប៉ុណ្ណាថ្ងៃខ្លីខ្លីតែសុបាយខ្លីខ្លីតែគុណភាពហើយនឹងជួយបង្កើនប្រាក់ចំណូលដល់ហាងទូរស័ព្ទដែលគាត់បានឌីស្កោឲ្យយើងត្រឹមត្រូវអញ្ចឹងសង្ឃឹមអ្នកអរគ្នាកុំភ្លេចជួយ support ហាងទូរស័ព្ទដៃនេះយើងហើយមិនបាច់តទៅទូរស័ព្ទទេតែ Power Bank ក៏ support ដែរតាមជីវភាពហើយកុំភ្លេចយ៉ាមានតែប៉ុណ្្នឹងឯងចឹងកុំភ្លេចទិញទូរស័ព្ទដៃ iPhone ចាប់ពីពេលនេះទៅនៅពេលអ្នកនរគ្នាមើលវីដេអូមួយនេះណានឹងទទួលបាន2នេះស្លាញ់មួយណាយកមួយហ្នឹងអូមិនមែនមកឈុតទេមែនមកឈុតទេបងស្លាញ់មួយណាយកមួយហ្នឹងចឹងក៏កុំឲ្យអ្នកនរគ្នាច្រឡំចឹងចង់បញ្ជាក់ច្បាស់កន្លែងហ្នឹងណារាល់ការទិញទូរស័ព្ទដៃ iPhone ទាំងអស់អូខេចឹងបានន័យថាតែសម្រាប់តែ iPhone ទេសម្រាប់តែ iPhone តែ iPhone ហ្នឹងមកតោះ iPhone ដល់ខ្ញុំអាកាត់មួយបង iPhone អាកាត់យកបងតែកាលោយើងចេះចាក់ចេះយកស្គតពេញ brand ទូរស័ព្ទផ្សេងក៏បានដែរអឺស៊ីចង់យើងនិយាយគ្នាអាហ្នឹងយកចោលចាអាហ្នឹងអូខេអញ្ចឹងមានតែប៉ុណ្្នឹងឯងអរគុណអ្នកនរគ្នាមែនតើសម្រាប់ការតាមណានជួបគ្នាមួយខ្ញុំមួយបងអន្តការនៅវីដេអូក្រោយទៀតមើលច្រើនច្រើនទៅកាលោរោ sponsor បានណានថតមួយគ្នាទៀត Bye guys អរគុណច្រើនយកបងតែមកទេអញ្ចឹងកុំភ្លេចតាមណានទស្សនាការ unboxing របស់សៀកមកវីដេអូទៀត